ងប្អូនទាំងអស់គ្នាខ្ញុំម៉ាតឈ្មោះជូតសរីករាយណាស់ដែលបានមកជួបអ្នកទាំងអស់គ្នាម្ដងទៀតខ្ញុំម៉ាតបាននាំរឿងទី2ដែលបង្ហាញពីការធ្វើចំណាកស្រុកពីជនបទទៅទីក្រុងដើម្បីស្វែងរកឱកាសការងារតើបងប្អូនទាំងអស់គ្នាធ្លាប់ឮឬធ្លាប់ស្គាល់ពីការជួញដូរមនុស្សដែរឬទេហើយតើយើងគួរតេតងអ្នកណាដើម្បីជួយយើងភ្លាមៗនៅពេលដែលយើងប្រឈមមុខនឹងគ្រោះថ្នាក់ជាមួយនឹងអ្នកជួញដូរមនុស្សនៅក្នុងសាច់រឿងមានក្មេងស្រី3នាក់បានចាក់ចែងពីភូមិកំណើតទៅទីក្រុងភ្នំពេញដើម្បីស្វែងរកឱកាសការងារល្អមួយតើចង់ដឹងទេថាអ្វីនឹងកើតឡើងចំពោះពួកគេដើម្បីឲ្យអស់ចម្ងល់សូមអញ្ជើញទស្សនារឿងល្បិចកលឬការគំរាមកំហែងទាំងអស់គ្នាដូចតទៅគាត់ឯងទៅដល់ភ្នំពេញណាគាត់ឯងត្រូវតែចេះថែរក្សាខ្លួនផងណាកូនចាស់ម៉ែកុំបារម្ភពីខ្ញុំអីខ្ញុំនឹងខិតខំរកលុយឲ្យបានច្រើនដើម្បីញ៉ាំមកជួយក្រុមគ្រួសារយើងជារៀងរាល់ខែអរគុណច្រើនហើយណាកូនសូមទៅធ្វើការឲ្យបានសេចក្តីសុខខ្ញុំត្រូវទៅហើយម៉ែជម្រាបលាពុកម៉ែពួកខ្ញុំជម្រាបលាត្រូវចេះថែរក្សាគ្នាទៅវិញទៅមកណាកូនលោកតុលាពួកគេមកធ្វើការជីអាចស្អាតបកគេវើយចង់មានការងារល្អល្អហើយងាយងាយហើយអាចរកប្រាក់បានច្រើនផ្ញើទៅជួយក្រុមគ្រួសារណាវាមិនលំបាកទេបើស្អាតស្អាតបែបនេះនោះតែណាត្រូវចាយលុយឪពុកខ្លះផងការងារដែលមានដូចជាក្នុងភោជនីយដ្ឋាននិងនៅហាងកាហ្វេជាដើមតើក្តាន់ទាំងនេះអាចដឹងខ្លួនថាចាប់បន្ទះអញឬអត់មកទៅណោះសង្ស័យតែបោកទេមើលទៅដូចមិនគួរឲ្យទុកចិត្តសោះវិញហើយខ្ជិលគិតច្រើនណាស់នាំទៅជួយមុខទេបងផាជាបងប្អូនជាដូនមួយរបស់ខ្ញុំខ្ញុំជឿលើនាងឆាប់ឆាប់ឡើងពួកខ្ញុំកំពុងដើរតាមម៉ាញ់ហេតាពួកឯងនៅចាំក្នុងបន្ទប់នេះសិនហើយណាខ្ញុំទៅជួបជាមួយនឹងចាយមួយផ្លេតសិនគឺជាមន្តទៅតាមថ្មីថ្មីណាចាតម្លៃការពីមុនដូចមិនសមនឹងទំនិញតោះតែសោះតម្លៃគូតែអសមនឹងទំនិញផងមើលចាយដឹងទេខ្ញុំចំណាយច្រើនណាស់ទាំងពេលវេលាទាំងការធ្វើដំណើរទាំងថ្លៃចាយវាផ្សេងផ្សេងដើម្បីលួងលោមពួកគេឲ្យចេញពីភូមិមុននឹងមកដល់ទីនេះទំនិញមិនត្រឹមតែល្អល្អស្អាតស្អាតទេថែមទាំងនៅស៊ីនទៀតផងណាចាយនាងនាងចង់ស្អីជីវិតដែរមើលតើពួកនាងឯងទាំងអស់គ្នាពិតជាត្រង់ខ្លួនខ្លាំងជាងនេះមិនខានបើនៅតែយំបង្កការរំខានដល់ពួកយើងទៀតអ្នកទាំងអស់គ្នាត្រូវនៅក្នុងឡានកុំចេញទៅណាឲ្យសោះណាប្រសិនបើអ្នកណាហ៊ានចេញទៅក្រៅពួកនាងឯងទាំងអស់គ្នាច្បាស់ជាមិនរួចខ្លួនទេពេលអញចាក់ចេញពីភូមិទៅរកការងារនៅឯទីក្រុងចូលអញប្រយ័ត្នណាពីព្រោះមានគេយកពេញស្រីជាច្រើនយកទៅលួចឲ្យទៅបំរើប្រុសភេទលួចលាក់នៅក្នុងសណ្ឋាគារឬតាមបងព្រៃពេជ្រសម្រាប់បំរើប្រុសភេទណែគ្នាដឹងពីករណីទាំងអស់នេះពីព្រោះគ្នាធ្វើការនៅក្នុងអង្គការជួយសង្គ្រោះកុមារនិងស្ត្រីរងគ្រោះបើឯងមានរឿងអីកើតឡើងហើយសង្ស័យថាមានការជួញដូរមនុស្សដោយករណីគ្នាប្រាប់សូមទូរស័ព្ទទៅកាន់ប៉ូលីសប្រឆាំងនឹងការជួញដូរមនុស្សដែលមានលេខ023 99 79 19ដើម្បីឲ្យគេជួយយើងបន្តសូមអញកុំភ្លេចណាសំឡាញ់អេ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 ពីចាំមែនគុននឹងត្រឡប់មកវិញហើយវាល្បីកាលឡើងនឹងបាត់តណាអត់មានហើយឯណាវាយីនឹងអញហ៊ានប្រើនឹងអញផងឯងនឹងឯងស្មានថារត់រួចពីអញកុំខ្ញុំទៅទោះអ្ហ៎ឡើងឯង
anh chạp bán nè. Anh có gọt chứ, mình rụi luôn đây, chạm mơ cho. Xong tốt bóng trầy, ta ai để khuyên xong chơi từ xa rồi bóng bóng trầy bằng tích bán tế. Khuyên trước bán kê chuyên đồ một lộn là tí nè. Ở con bóng trầy. Mình ấy tê. Alo, alo, alo. Nhưng chúng tôi vì, nhưng nâng mất được bàn chạy bao kê ở một phương cao nà tì krong. Ta mất được bọc khu mũi mình chúng tôi vậy đó. Cứ nari nâng sụt côn. Xôm khu mũi công bà rộm ấy, phú sông khâm nhắn mất mòm thả. Dương nâng ai nhỉ rốt khuyên mất được bọc khu mũi chạp chạp, nâng chạp chuôn lắm ơ, đám bay mọc đoàn tiền tô, hồi tuôn tại bàn. Vậy từ đã luôn đã cùng phong thực khất là không sai trường này. Bởi xin chi lục nè chúc bành hà đối chiếc mình sẽ dạy là không sai video này. Ta lục nè thua đổi mình đấy. Thời bởi xin chi lục nè cùng phong rồi nử. Rứ bầm rong lưng cha chanh phim phung cầm nào. Ta phong mình vậy khá. Đã lục nè cút tại đằng đảm bách ca phê luôn rồi bỏ lục nè. Vì nè kênh dục rồi giao nhận nè chuyện đồ mà nữ. Muốn phê cha chanh phim phung sọc rồi bỏ lục nè. Từ rốt ca nghe lò lò nử kra phở tế rứ nử không phở tế. Nè trao xoay nhuôn. Tí phô rô miên, nông cô đào rô bò lũng nè ở bàn xóa lốt. Đối chìa, tí tán, tí con lãnh đã trở tự, rô phết cả nghĩa. Ta ở miên ai kia xa chức bác vầy khá, đã trở cả. Chú mốc cầm hốn, lệ tuôn giáp, lệ xong rút bằng toàn lạ. Chúc bà lũng nè khởi, miên ca chuyên đồ mà nụ. Cả làng, ta lũng nè, cua chui phụ kê giang đội mà đếch. Nghĩ xù tê, lũng nè, rôn tay phát đo phô rô miên từ can phô lý. Rồi chẳng, nâng ca chuyên đồ mà nụ, tam rồi đám bay sắp bắt phim đo lục nè bắt thì đá nâng đám bay chui chôn rô cơ vì nè chui đô mà đủ tạo dô lực hiểm tế chúc khí nè nếu bị bắn to để bè chắp chắp này để bè.